ទៀតនេះអើយ cute ណាស់សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំ unboxing បានទៀតហើយនេះតែអានេះអត់មកទាំងអស់ហើយមើលមានអាខ្លះទៀតមកបន្តបន្តទៀតតែខ្ញុំអត់បានចាំ unboxing ជាមួយគ្នាតែខ្ញុំ unboxing ខ្លះមុនហើយបើមកក្រោយទៀតក៏ប្រហែលជាខ្ជិលចេញវីដេអូដែរ unboxing អត់តែប៉ុណ្ណេះអ្នកទាំងអស់គ្នាឡើងមើលទាំងអស់គ្នាថាខ្ញុំបានទិញវាខ្លះលើកនេះអានេះវាថងលីចូលគ្នាចឹងណាមានម្ដងមុនម្ដងក្រោយតែពេលចឹងទៅខ្ញុំយកមក unboxing ចូលគ្នាទាំងអស់អ្នកមើលមកទៅអានេះបានទី1ប្រអប់ដាក់កាមេរ៉ាប្រអប់ដាក់កាមេរ៉ានេះខ្ញុំមានហើយអាស៊ីនេះប៉ុន្តែវាធំនេះខ្ញុំចង់ដាក់ចូលក្នុងកាបូបចឹងណាទៅខ្ញុំចង់ដាក់វាចូលដាក់តាមខ្លួនយកទៅរៀនយកអីចឹងវាស្រួលហើយដាក់ក្នុងទៅយើងអត់ខ្លាចបាច់ lens កាមេរ៉ាចឹងនេះអាដាក់ក្នុងអាគ្រប់ស៊ីវាក៏ពណ៌ខ្មៅដែរលេងតែនេះពណ៌ខ្មៅទៀតហ្នឹងនេះប៉ងប៉ង make up ខ្ញុំប៉ងខ្ញុំឃើញដូចថាកន្លែងណាយើងមានស្នាមអីចឹងណាមានស្នាមទៅយើងយកម្សៅឬ contour អ្នកនរគ្នាយកមកដាក់ទៅយើងយកមកបន្តវានៅលើកន្លែងស្នាមយើងអញ្ចឹងទៅវាសាច់ម្សៅចូលមកល្អបើយើងតបជក់ធម្មតាវាគឺកំប៉ុងធម្មតាវាអត់សូវចូលអញ្ចឹងតែខ្ញុំឃើញគេ review ថាអាហ្នឹងតបចូលខ្ញុំក៏ទិញយកមកសាកទៅតែចាំមុខខ្ញុំពេលអស់មុនហើយវានៅស្នាមអ្នកទាំងអស់គ្នាអញ្ចឹងទៅពេល make up យើងមានអាហ្នឹងវាស្រួលសភៅសភៅនេះខ្ញុំចង់សើចខ្លាំងមែនទេអ្នកទាំងអស់គ្នាខ្ញុំខំយកសាយឡើងធំហើយមកម៉ែហើយទិញមកឡើងទូចហ្មងតែអីព្រោះវាធូរថ្លៃដែរអញ្ចឹងណាខុសក៏អត់អីដែរគ្រាន់តែវាទូចអញ្ចឹងទៅគួរអីវាកើតបានតែមិនថាអត់កើតសោះឲ្យបានធូរកនូធម្មតាធម្មតាអញ្ចឹងណាបើគូកនូស្អាតស្អាតអាអីហ្នឹងអាផាត់ពណ៌ធំធំហ្នឹងអត់កើតទេសេតហ្មងតែអីខ្ញុំមានសភៅគំនូផ្សេងទៀតហើយកដាស់វាស្មានតែហឹងជាងមកឡើងស្ដៅនេះបើដាក់អាជក់ទឹកឲ្យដឹងតែលលាយអស់ហ្មងអានេះដាក់គ្នាឆ្ងល់អត់ថាអីគេនេះវាសម្រាប់ពាក់លើដៃណាអ្នកគ្នាពាក់ទៅពាក់តែពីរៀមនេះអ្នកដែលចូលចិត្តគូគំនូខ្មៅដៃដូចខ្ញុំមិនស្គាល់ហ្នឹងគេគេពាក់តែលើពីរនេះពេលយើងគូទៅយើងប្រើគំនូខ្មៅដៃវាតែងតែប្រឡាក់ប្រឡាក់តាមនេះពេលចឹងទៅពេលអាក្រោមដៃហ្នឹងទៅយើងអត់ប្រឡាក់ដៃចឹងណាព្រោះខ្មៅដៃដែលយើងគូគំនូហ្នឹងវាដុតខ្លាំងណាចឹងទៅយើងពាក់តែពីររៀមនេះអ្នកនរគ្នាពាក់តែពីររៀមនេះខ្ញុំស្រឡាញ់ជាងគេមកខ្ញុំបកអ្នកគ្នាមកថាគេគេនេះខ្ញុំគឺចូលចិត្តគូគំនូនិយាយទៅគំនូគ្រប់ប្រភេទមិនថាគំនូផាត់ពណ៌គំនូទឹកគំនូខ្មៅដៃគឺខ្ញុំចេះគូទាំងអស់គ្រាន់តែខ្ញុំហ្នឹងវាខ្ជិលបើខ្ញុំអាសាវិញបាច់ទេតែខ្ញុំខ្ជិលថ្ងៃណាអារម្មណ៍ចង់គួយចង់មិនគូចឹងណានេះគឺជា set ខ្មៅដៃអ្នកនរគ្នាខ្មៅដៃសម្រាប់គូគំនូខ្មៅដៃណារបៀបចេះគេហៅគំនូខ្មៅដៃតែគូចេញមកគូស្អាតតែបើចង់គូរូបមនុស្សវិញដួចមុខអីគូជាមួយគំនូខ្មៅដៃនេះគឺស្អាតខ្ញុំបកកែគូអាគំនូហ្នឹងជាងគំនូផាត់គំនូជក់ប៉ុន្តែខ្ញុំអត់សូវបានគូដូចមុនទេហើយខ្ញុំអត់បានទិញខ្មៅដៃឡើយខ្ញុំទិញមកនេះខ្មៅដៃនេះមានមួយ set វាមកហ្មងតែប៉ុណ្ណេះបានដៃខ្ញុំទៀតហើយប៉ុន្តែមួយយ៉ាងនេះរវល់ទៅពេលចឹងទៅដល់មានពេលគូអានេះខែទូរស័ព្ទមកទៀតហើយតែលើកយកពណ៌ខ្មៅតែតែទិញរដងពណ៌ចេញមកឡងប្រឡាក់ចឹងណាវាឆាប់ប្រឡាក់នៅក្នុងនេះវាស្អាតតែឆាប់ប្រឡាក់លើយកខ្មៅមកប្រឡាក់ទៀតអត់ហើយវាហឹងហឹងសិតទុំនេះតែអីឲ្យតែខ្មៅហើយនេះបតោខ្ញុំយក set ជាមួយនឹងស្រោមតាហើយស្រោមនេះយើងមានតែយ៉ាអស្រោមបតោបតោនេះក៏យើង style តិចដែរនេះមើលទៅមានស្លាប់អូស្លាប់ជាងហ្នឹងខ្លាំងណាស់ស្លាញ់ខ្មៅដូចខ្ញុំមិនយកថងតែគាត់ថាពេលខ្លះខ្មៅតាមអារម្មណ៍ដល់ថ្ងៃឯងមិនមែនស្លាញ់ខ្មៅសុទ្ធរាល់ថ្ងៃទេថ្ងៃណាចង់ពាក់ខ្មៅ set ខ្មៅអញ្ចឹងទៅហើយនេះគឺកញ្ចក់មកទៀតហើយអាកញ្ចក់មុនមុនណាកំងមកពាក់អត់អស់ហើយអ្នកនរគ្នាគឺឥឡូវមកទៀតហើយតែចេះធ្វើអញ្ចឹងណាព្រោះខែក្រោយទៅដើរលេងទៅសមុទ្រទៀតអញ្ចឹងទៅទៅខ្មែរលេងទៀតគឺមានការដើរលេងច្រើនណាស់គឺអញ្ចឹងទៅតទៅត្រៀមហើយនេះនេះអ្នកគ្នាលើកហ្នឹងមកមួយ set ហ្មងកុំឲ្យខាត់ខ្វះពណ៌អញ្ចឹងណាអត់ដងទិញពណ៌នេះទិញឈុតពណ៌នោះវាអត់ស៊ីគ្នាអញ្ចឹងលើកនេះដាក់មួយ set មើលកុំឲ្យប៉ិនខ្វះពណ៌នេះមានទាំងក្រហមមានខ្លះចង់សៀកក្រហមតែអត់មានផ្កាអញ្ចឹងលើកនេះយើងកំពុងរដូវផ្ការីករដូវក្តៅទៅផ្កាវាមានការីផ្កាកលាបតែតោះគ្នាអញ្ចឹងនេះពណ៌នេះស្អាតមកនេះពណ៌នេះខ្ញុំចង់បានខ្ញុំទំទិញឈុតពណ៌ហ្នឹងមកដែរអញ្ចឹងនៅតែទៀតឃើញតែពណ៌ស្លឹកអូនិយាយទៅគៀបឈរច្រើនច្រើនប៉ុន្តែនៅតែចង់បានថែទៅខ្ញុំចូលចិត្តគៀបគៀបតាមពណ៌ឈុតខ្ញុំនិយាយទៅខ្ញុំពាក់ឈុតអីគៀបខ្ញុំគឺពណ៌ហ្នឹង cute ណាស់ទាំងគ្នាស៊ីស៊ីមួយសុំទូរស័ព្ទមកនិយាយនេះ cute ណាស់អានេះគឺ accessory ទៀតហើយទៅខ្ញុំគឺខុសគេអ្នកទាំងអស់គ្នាដឹងអ្នកណាមកនិយាយតែសម្រាប់ខ្ញុំណាបើគឺមែនតើហើយនឹងកន្លែងខ្ញុំចូលចិត្តកន្លែងជាងនិយាយទៅដឹងមិនស្រឡាញ់ហ្មងពណ៌សចឹងរបៀបបើស្រឡាញ់ក្រហមអ្នកស្រឡាញ់នេះគឺ accessory ខ្ញុំស្រឡាញ់សសនិយាយទៅខ្ញុំចូលចិត្តពាក់នេះអូយ cute ខ្លាំងណាស់មិន cute ទេ style ហ្មងតែจะពាក់នេះរបៀបជាជិះឆ្កាយើងពាក់ថ្ងៃណាយើង style អញ្ចឹងទៅយើងដាក់តាមអញ្ចឹងទៅយើងលេង accessory តាមមុខកៅអៅយើងអញ្ចឹងណាអ្នកដែលចូលចិត្តលេងមុខអាលេងគ្រឿង accessory អីបានយកអារម្មណ៍ហ្នឹងអូនេះOK របស់ចុងក្រោយនេះក៏ជាគ្រឿងគូកនូដែរអ្នកនរខ្ញុំមិនមើលទេមានអ្នកអាខ្មៅដៃនេះអាណាប់ខាត់អញ្ចឹងណាអ្នកចូលចិត្តគូកនូដូចខ្ញុំមើលគាត់មើលយល់ហ្មងតែម្ដងកៅអៅនឹងមានមកទៀតអ្នកទាំងតែខ្ញុំអត់ឲ្យចាំមកក្រោយខ្ញុំជិត unboxing ណាខ្ញុំ unboxing តែប៉ុណ្្នឹងអូនេះខ្ញុំដល់អ្នកទាំងគ្នាខ្ញុំស្មានតែវាសាច់ចិត្តតាមវាណាឡើយយកមកសាច់សំណាញ់តែអត់អីខ្ញុំអាចពាក់អាកាសបានប៉ុន្តែអូ so style ហើយអ្នកនរខ្ញុំទិញអាវហ្នឹងមកខ្ញុំទៅយកទៅមើលយ៉ាគូអាគេឡាវាយវាយកូនបាល់អ្នកនរគ្នាក្រេគេចូលចិត្តមើលហើយខ្ញុំចង់ទៅមើលប៉ុន្តែខ្ញុំអត់ចេះមើលហើយខ្ញុំក៏ទិញឈុតទៅមើលទៀតហើយចានេះនេះអ្នកទាំងអស់គ្នាអូនេះពីមុខនេះខ្ញុំសាកពាក់ព័ន្ធជាមួយលើកសាច់ខ្ញុំអត់គឺដល់នេះមួយជារ៉ូបទៀតណាជើងយើងពាក់ជារ៉ូបក៏បានយើងពាក់ជាលេខអានក៏បានដែរតែគាត់ខ្ញុំវាដឹងខ្ញុំមានខ្ពស់ហើយទៅពេលទៅដល់ឃើញខោអញ្ចឹងខ្ញុំត្រូវពាក់ខោពីខាងជាន់ទៀតនេះតាគៀបនេះអ្នកនរគ្នាយកដាក់មួយវានេះ cute អត់អឺចាំខ្ញុំយូរណានេះនេះអាវនេះចូលទៅមកមើលយកតែ អានេះសម្រាប់ពាក់លើអាវអាក្រៅណាអ្នកទាំងគ្នាអាក្រៅបើពាក់តែអាវនឹងមួយធំណាស់គឺកតនេះខ្ញុំយក size XS ណា XS ណា XS XS មើល XS សម័យចេញខ្ញុំយក size ខុសពី XS អានេះក៏ហើយអាវនេះគឺ style ញាក់សាច់ Oh my god អូតោតែអានឹង cute ដែរតែខ្ញុំធ្លាប់មានពណ៌សមួយតែសាច់រៀងរបៀបកម្មញ៉ៃតែនេះសាច់វារៀងស៊ូចឹងអ្នកចូលចិត្តពាក់អាវចឹងណាតែឃើញនឹងស្រឡាញ់មកខ្ញុំចឹងខ្ញុំហ្នឹងហ្មងឲ្យតែខ្មៅហើយអាវវាស្បែកស្បែកចឹងណាហើយ style ជាងទៀតអូយស្រឡាញ់ពេញចិត្តខ្លាំងហើយនេះ size XS តែឲ្យមកខោចាំវិញ XS តែយកមកធំជាងខ្លួនខ្ញុំអានេះអូមកសាច់ឡងតែអត់ដឹង XS ដែរខោអ្នកទាំងគ្នានេះក៏ XS ដែរអូតែចកេះវាធំដល់ XS ត្រូវអត់ទេមើលទៅខ្ញុំអីដែលខ្ញុំបាក់អ្នកទាំងគ្នាចកេះលើកមកវាចូលចកេះយើងតែមុនណាចូលចកេះហ្នឹងណាវាតឹងគៀកនិយាយទៅតគៀកខ្ញុំវាធំជាងចកេះអញ្ចឹងអីដែលបាក់គឺលើកខំក្នុងក្នុងវិធានដល់កហើយហើយតែមើលពេលចូលដល់ចកេះលំលំបាក់តែប៉ុណ្ណឹងអ្នកទាំងគ្នាហើយអ្នកទាំងគ្នាដឹងណាថាខ្ញុំទិញតាមអីអ្នកទាំងគ្នាអាចចូលទិញបានបើសិនពេញចកៅណាដែលខ្ញុំបានបង្ហាញបានពាក់អីចឹងអ្នកគ្នាវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេbye bye.